សហគមន៍ចិនចិត្តិមេត្រីសហរដ្ឋអាមេរិកបានត្រៀមដំណឹងពុនលឺទំណែងនាំចូលប្រឆាំងទៅនឹងសភាពអឺរ៉ុបព្រោះតែអឺរ៉ុបបានជួយគាំទ្រទៅដល់ Airbus ដែលនាំឲ្យមានផលប៉ះពាល់ទៅដល់ Boeing របស់អាមេរិកនេះបើតាមការដកស្រង់ការចេញផ្សាយរបស់ព័ត៌មានរុស្ស៊ី Sputnik ចេញផ្សាយនៅថ្ងៃទី9ខែមេសាឆ្នាំ2019 សហរដ្ឋអាមេរិកកំពុងតែຈັດវិធានការដំឡើងពន្ធទៅលើទំនិញនាំចូលពីសហភាពអឺរ៉ុបដើម្បីជាការឆ្លើយតបចំពោះការដែលសហភាពអឺរ៉ុបបន្តផ្តល់មូលធនឧបត្ថម្ភដល់ក្រុមហ៊ុនផលិតយន្តហោះរបស់ប្រទេសបារាំង Airbus ដែលទីក្រុងវ៉ាសិនតោនបានអះអាងថាបញ្ជាផលប៉ពាល់បែបអវិជ្ជមានដល់សហរដ្ឋអាមេរិកនិងមិនត្រូវតាមច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោក WTO នេះបានតាមការដោះស្រាយកផ្សាយចេងពីសារព័ត៌មានរុស្ស៊ី Sputnik នៅរសៀលថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019បើតាមសិក្ដីប្រកាសនាថ្ងៃច័ន្ទ បដានីរបស់ការិយាល័យដំណាងពាណិជ្ជកម្មអាមេរិកដែលហៅកាត់ថា USTR អង្ការ WTO បានរកឃើញម្ដងហើយម្ដងទៀតថាការផ្ដល់មូលនិធិឧបត្ថម្ភដល់សហភាពអារ៉ាប់ឲ្យទៅក្រុមហ៊ុន Airbus បានបំពករត្តពុលអាក្រក់ដល់សហរដ្ឋអាមេរិកនិងពុំត្រូវទៅតាមក្របួនច្បាប់របស់អង្គការពាណិជ្ជកម្មអន្តរជាតិនេះឡើយហេតុដូចនេះ USTR បានសម្រេចចាប់ផ្ដើមនីតិវិធីរបស់ខ្លួនដើម្បីកំណត់ថាតើទំនេងសហភាពអារ៉ាប់ណាខ្លះដែលត្រូវបន្តទ្រទ្រង់បន្ថែមលុត្រាទៅសហភាពអារ៉ាប់សម្រាប់លុបចោលការឧបត្ថម្ភទាំងនេះទន្ទឹមនឹងនេះ ការិយាល័យ USTR ក៏បានជិមផ្សាយបញ្ជីរេនៀមបឋមនៃតំណែងរបស់សហភាពអឺរ៉ុបដ <unner> <bana> ែលត្រូវបានកំណត់ថានឹងត្រូវដំឡើងពន្ធផងដែរដោយក្នុងចំណោមនោះរួមមានទាំងយន្តហោះនិងផ្នែករបស់យន្តហោះមិនមែនយោធាដែលផលិតឡើងនៅប្រទេសបារាំងអាល្លឺម៉ង់អេស្ប៉ាញឬចក្រភពអង់គ្លេសពោលគឺប្រទេសដែលផលិតផ្នែកខុសៗនៃយន្តហោះរបស់ Airbus ត្រូវបានផលិតឡើងប្រមទាំងតំណែងជាច្រើនមុខទៀតដែលនាំចូលពីសមាជិកទាំង28របស់សហភាពអឺរ៉ុបគូជម្រាបថាបញ្ហាវិវាទរបស់សហរដ្ឋអាមេរិកជាមួយសហភាពអឺរ៉ុបជុំវិញការបដិមមូលធនឧបា ក្រុមហ៊ុន Airbus ដែលជាคู่ប្រជែងដ៏ធំរបស់ក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing គឺបានចាប់ផ្ដើមតាំងតែពីឆ្នាំ2014មកម្លេះនៅពេលដែលទីក្រុង Washington ជាលើកដំបូងបានងាកទៅប្តឹង WTO អាមេរិកបានលើកឡើងថាការផ្តល់ថុនឧបត្ថម្ភដែលមានគោលដៅជួយ Airbus ឲ្យផលិតយន្តហោះគ្រប់ម៉ូដែលរបស់ខ្លួននោះបានបង្ដារឲ្យការលក់របស់ Boeing ធ្លាក់ចុះហើយធ្វើឲ្យ Boeing បាត់បង់ចំណែកនៅក្នុងទីផ្សារនៅជុំវិញពិភពលោកក៏ប៉ុន្តែសហភាពអឺរ៉ុបវិញក៏បានចាត់សារដ្ឋអាមេរិកផងដែរថាបានផ្ដាល់ការគាំទ្រដែលគ្មានដំណាលភាពឲ្យក្រុមហ៊ុន Boeing